សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះបាយកណិតហើទូមកឃើញកាបូបនេះអត់ប្រើទេដោយសារតែកាបូបហ្នឹងគេឲ្យកដោអញ្ចឹងណាតែកាបូបហ្នឹងវាអត់មានខ្សែវាអត់មានអីទេហើយភាគច្រើនខ្ញុំចូលចិត្តកាបូបស្រាលហើយមានខ្សែស្ពាយអញ្ចឹងហើយក៏ទៅកំងខ្សែពី Amazon យកមកដាក់ហើយទិញ ស្នូលកាបូបមកទៀតនេះព្រោះកាបូប Longchamp ហ្នឹងវាស្ដើងណាអានេះsize S ទេ size ទូចល្មមទេនិយាយរួមទិញខ្សែយកមកដូចជាអស់15អឺរ៉ូទាំង ស្នូលកាបូបទាំងខ្សែហ្នឹងណាហើយចាំមើលសាកដាក់ឲ្យស្ពាយកាតអត់ព្រោះអាខ្សែនេះគេសម្រាប់ដាក់អាស៊េរី XS ទេតែ XS វាទូចពេកតែខ្ញុំមានតែ size S អញ្ចឹងយើងក៏សាកឆ្នៃតែនេះខ្ញុំទិញខ្សែរៀងធំណាព្រោះខ្ញុំអត់ចូលចិត្តអាខ្សែទូចខ្សែទូចពេលដែលយើងដាក់អវ៉ាន់ស្ពាយទៅវារៀងឈឺខ្នងយើងណាហើយនៅអឺរ៉ុបនេះភាគច្រើនគឺគេប្រើកាបូបស្ពាយហើយនឹងអាកាបូបសម្រាប់យើង travel ហ៎ហើយនឹងអឺរកអឺកតាបភាគច្រើនគឺគេប្រើនឹងកាបូប shopping bag អីក៏ប្រើដែរភាគច្រើនប៉ុន្តែខ្ញុំអត់សូវចូលចិត្តប្រើ shopping bag ទេដោយសារតែវាស្ពាយទៅវាវាស្មាយកមកហៀងណាវាឈឺវាធ្ងន់ពេលយើងដាក់ទៅចឹងខ្ញុំស្ពាយតែកាបូបទូចហើយនឹងកតាបហ្មងចឹងយើងមកដាក់ទាំងអស់គ្នាគេមានប្រឡោះទូចមួយសម្រាប់ឲ្យយើងដាក់ហើយយើងវត្តតាមតាមពិតទៅគេដាក់អាស៊េរី Longchamp ទូចទូចទេតែខ្ញុំឆ្នៃដាក់អា Longchamp size S នេះណាព្រោះខ្ញុំទុកចោលយូរហើយខ្ញុំអត់បានប្រើអញ្ចឹងវារៀងចាស់វារៀងអីដែរព្រោះអត់អត់ទម្លាប់យួរដៃណាអញ្ចឹងចង់បានអាដាក់ស្ពាយទៅវារៀងស្រួលហើយណាមួយវាតុនតុនវាអត់ប៉ោងអញ្ចឹងយើងក៏ដាក់ ស្នូលកាបូបទៀតមានអីពេលដែលកែច្នៃហើយអាខ្សែហ្នឹងដែលយើងទិញមកហ្នឹងណាវាពណ៌ដូចទៅនឹងអឺអានិយាយរួមពណ៌ brown ដូចទៅនឹងកាបូបយើងទៀតវាអត់ខុសពណ៌ហើយចាំមើលដាក់ទៅយើងស្ពាយយ៉ាងម៉េចដែរវាស្អាតយ៉ាងម៉េចអានេះគឺខ្សែហ្នឹងគេមានអឺប្រភេទទាញឲ្យយើងស្ពាយចំហៀងក៏បានឲ្យយើងអឺដាក់ជា cross body ក៏បានដែរដាក់ជាស្ពាយខ្សែវែងណាហើយយើងស្ពាយដាក់ស្មាក៏បានដែរជារួមវាអាច flexible តាមយើងបានតែនេះយើងមិនសាកឆ្នៃអញ្ចឹងខ្ញុំចូលចិត្តស្ពាយវែងវែងអត់ចូលចិត្តស្ពាយដៃទេអញ្ចឹងខ្ញុំមកសាកឆ្នៃហើយនៅពេលដែលឆ្នៃហើយអឺនេះបងបងឃើញទេវាប៉ោងប៉ុន្តែវាអត់ធ្ងន់ទេណាបើកាបូបខ្លះវារៀងធ្ងន់កាបូប Longchamp វារៀងស្រាលខ្ញុំមានអា Longchamp មួយទៀតស្បែកប៉ុន្តែដោយសារតែស្បែកហ្នឹងខ្ញុំដាក់អីច្រើនទៅវាអត់កោតណាវាទូចដល់ពេលអញ្ចឹងខ្ញុំក៏ឆ្នៃអា size S នេះតែប៉ុត size S ហ្នឹងគេយួរដៃទេណានេះចាំមើលឆ្នៃហើយគឺមានអីខ្សែរបស់គេ attach ហ្នឹងគឺស្អាតដែរតើពេលដែលយើងដាក់ទៅនេះរូបរាង final look ហ่ะមានអីស្អាតតាបងបង